កងតបឆាត់ជួងចិញ្ចានរូបបង្ហោះសារសោកស្ដាយនិងក្រៀមក្រំបំផុតចំពោះការស្លាប់របស់លោកគ្រូលឹមសាយ នៅមុនពេលបន្តិចលោកគ្រូលឹមសាយដែលជាគ្រូបង្វឹកលោតឆាត់ជួងមួយរូបដែលលោកបានស្លាប់បាត់បង់ជីវិតនៅក្នុងបេសកកម្មលោតឆាត់ជួងបញ្ជាឬហៅថា Prevol ក្នុងការបិទវគ្គហ្វឹកហ្វឺនជំនាញកម្ពុជាចំនួនទី10វគ្គហ្វឹកហ្វឺនជំនាញឆាត់ជួងចំនួនទី21នៅសាលាហ្វឹកហ្វឺនពិសេសដែលជួសែនអរ៉ាល់ខេត្តកំពង់ស្ពឺនៅថ្ងៃទី14ខែមករាឆ្នាំ2026នេះដំណឹងដ៏សោកសៅមួយនេះបានធ្វើឲ្យមហាជនជាច្រើនក៏ដូចជាកងទ័ពឆាត់ជួងដែលជាកូនសិស្សលោកវរៈស្នៃត្រីលឹមសាយ បង្ហាញអារម្មណ៍ក្តុកដួលនិងសោកស្ងរេងជាខ្លាំងជាក់ស្ដែងនៅក្នុងគណៈនៃ Facebook ដែលមានឈ្មោះថាហ៊ឿនសុផាន់បានបង្ហោះសារថាខ្ញុំបាទក្នុងនាមជាអតីតសិក្ខាកាមឆាត់យូងចំនួនទី22ពិតជាមានការសោកស្ដាយជាខ្លាំងចំពោះលោកគ្រូលឹមសាយដែលបានទទួលមរណភាពសូមលោកគ្រូទៅកាន់លោកខាងមុខ ចំណែកគណៈនៃFacebookផ្សេងទៀតដែលមានឈ្មោះថាសឹងខ្មៅបានបង្ហោះសារនៅលើបណ្ដាញសង្គមFacebook ផងដែរដោយលើកឡើងថាខ្ញុំបាទក្នុងនាមជាសិស្សអតីតសិក្ខាកាមឆាត់ជួងចំនួនទី2ពិតជាមានការសោកសៅជាខ្លាំងចំពោះលោកគ្រូលឹមសាយដែលបានទទួលមរណភាពសូមលោកគ្រូបានទៅកាន់លោកខាងមុខរីឯលោកទឹកវិជ្ជាក៏បានបង្ហោះសារដែរថា 20ឆ្នាំជាងនេះបងខំប្រឹងបម្រើជាតិក្នុងការចូលរួមបង្កើនធនធានឲ្យមានជំនាញ Para Commando បានច្រើនរួចហើយពេលនេះបងប្អូនយើងដែលជាគ្រូបង្វឹកទាំងអស់ពិតជាមានការសោកស្ដាយខ្លាំងណាស់ពេលដែលបងទៅទាំងស្រស់នឹងភ្នែកពេលនេះខ្ញុំសូមគោរពនិងសូមចូលរួមរំលែកទុកយ៉ាងក្រៀមក្រំចំពោះបងប្រុសសូមបងប្រុសទៅកាន់សក្តិភពចុះ Commando ពពហេតដើម្បីជាតិមិត្តភូមិក្នុងនោះដែរបាយយូតាមផេកបញ្ជាការដ្ឋានពិសេសក៏បានរៀបរាប់ពីដំណើរដើមតងនៃការស្លាប់របស់លោកគ្រូឆាត់យូងលឹមសាយឲ្យដឹងថាការពិគ្រោះថ្ងៃទី14ខែមករាឆ្នាំ2026លោកវរៈសណៃត្រីលឹមសាយជាគ្រូបង្វឹកឆាត់យូងនិងក្រុមគ្រូផ្សេងទៀតចំនួន13នាក់បានអនុវត្តលោតឆាត់យូងសម្ដែងក្នុងពិធីបិទវគ្គហ្វឹកហ្វឺនកម្ពុជាចំនួនទី15 និងបើកវគ្គហ្វឹកហ្វឺនឆាត់យូងចំនួនទី30 នៅសាលាហ្វឹកហ្វឺនតបពិសេសដេជូអរ៉ាល់ដោយលោកវរៈស្នៃត្រីលឹមសាយបានខុសលក្ខណៈបច្ចេកទេសក្នុងការបញ្ជាឆាត់បានធ្វើឲ្យមានគ្រោះថ្នាក់រងរបួសធ្ងន់ត្រូវបានអង្គភាពដឹកយកទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកខេត្តកំពង់ស្ពឺរហូតដល់ម៉ោង 12:30នាទីទើបអង្គភាពទទួលដំណឹងថាលោកវរៈស្នៃត្រីលឹមសាយបានពលីជីវិតទៅហើយ បាទប្រិមត្តជាទីគោរពរាប់អានបាទនេះគឺជារឿងគួរឲ្យសោកសៅមួយហើយជារឿងមិនដឹកស្មានដោយលោកគ្រូលឹមសាយគឺជាលោកគ្រូបង្វឹកខាងឆាត់យូងពិសេសផងដោយក្នុងនោះគឺលោកគ្រូបានទទួលមរណភាពបន្ទាប់ពីចុះបេសកកម្មលូតឆាត់យូងលក្ខណៈ Freevol ហើយក្នុងនោះក៏គេហៅថា plot snit ឬក៏ខុសបច្ចេកទេសហ្នឹងបណ្ដាលឲ្យប្រតិកម្មគ្នាជាមួយនឹងឆាត់យូងមួយទៀតរហូតធ្លាក់មកដល់ដីរងរបួសធ្ងន់ហើយបានស្លាប់បាត់បង់ជីវិតនៅពេលដែលបញ្ជូនទៅកាន់មន្ទីរពេទ្យដើម្បីជួយសង្គ្រោះតែសង្គ្រោះមិនទាន់បាទដោយសារតែគាត់មានអាការៈធ្ងន់ធ្ងរពេកបាទហើយក្នុងនោះគឺយើងដឹងហើយថាបន្ទាប់ពីលោកបានទទួលមរណភាពទៅ ឃើញថាមានបងប្អូនក៏ដូចជាមិត្តភក្តិព្រមទាំងសិស្សរបស់គាត់ទាំងអស់បានសម្ដែងនៅក្តីសោកស្ដាយជាទីបំផុតມັນគួរណាបាត់បង់នៅធនធានមនុស្សដ៏កម្រមួយនេះហើយការបាត់បង់នេះគឺវាហាក់បីដូចជាលឿនពេកដូចថាទៅទាំងស្រស់ស្រស់អញ្ចឹងណាគឺពិបាកក្នុងការទទួលយកបាទ បាទហើយជាចុងក្រោយមានតកាបួងសួងឲ្យដួងវិញ្ញាណក្ខន្ធរបស់លោកគ្រូលឹមសាយសូមឲ្យលោកគ្រូបានទៅកើតនៅក្នុងឋានសួគ៌ឋានព្រហ្មសុខហើយការជាតិណានាសូមកុំឲ្យមានអាយុខ្លីដូចជានេះបាទហើយចំពោះអត្ថបទព័ត៌មាននេះដែរខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា